មានអ្នកបាត់បង់ជីវិតម្នាក់នៅក្នុងឧបតហេតុបាក់រលំដើមឈើសង្កត់នៅមុខខ្លោងទ្វារទន្លេអំគឺជាមេភូមិដ៏ល្អមួយរូបនៅខេត្តតាកែវជារឿងដ៏គួរឲ្យរន្ធត់និងនឹកស្មានមិនដល់និងសោកស្ដាយជាពន់ពេកដោយកាលពីវេលាម៉ោងប្រមាណ 5:30 នាទីល្ងាចនៅថ្ងៃទី23ខែកក្កដាឆ្នាំ2024កន្លងទៅមានឧបតហេតុដ៏រលំបាក់ដើមឈើមួយដើមស្ថិតនៅត្រង់ចំណុចមុខខ្លោងទ្វារទន្លេអំនៅក្រុងអង្គរធំខេត្តសៀមរាបនៅក្នុងឧបតហេតុដែលអ្នកស្មានម្ដងនេះបើតាមព័ត៌មានបានដឹងថាបណ្ដាលឲ្យមានអ្នករងរបួសនិងមានអ្នកស្លាប់បាត់បង់ជីវិតផងដែរដោយក្នុងនោះជនរងគ្រោះម្នាក់បានបាត់បង់ជីវិតនិងត្រូវបានគេស្គាល់ឈ្មោះអ៊ុនខុយភេទប្រុសដែលមានតួនាទីជាមេភូមិរលួសឃុំធ្លាជ្រុំស្រុកកោះអណ្ដែតខេត្តតាកែវជាមេភូមិដែលមានសមត្ថភាពនិងបម្រើប្រជាពលរដ្ឋដោយស្មោះត្រង់ទាំងកម្លាំងកាយចិត្តពើឲ្យអ្នកភូមិសម្ដែងនៅក្តីសោកស្ដាយជាពិនពេកទន្ទឹមនេះបើតាមគណនី Facebook ឈ្មោះថាភសុខាបានបញ្ជាក់នៅព្រឹកថ្ងៃទី24ខែកក្កដាឆ្នាំ2024នេះថាបច្ចុប្បន្នសាកសពជនរងគ្រោះបានដឹកមកដល់ភូមិកំណើតនៅវេលាម៉ោង 3:15 នាទីទៅភ្លឺនៅថ្ងៃទី24ខែកក្កដាឆ្នាំ2024ក្រុមការសម្របសម្រួលពីអាជ្ញាធរទាំងពីរខេត្តសសយកខេត្តតាកែវនិងខេត្តសៀមរាបព្រមទាំងសសយកករាជនីភូមិពេញដែលបានជួយសម្របសម្រួលសង្គ្រោះអ្នករងរបួសតាន់ពេលវេលានិងដឹកបញ្ជូនសាកសពមកដល់ភូមិកំណើតនៅវេលាម៉ោង 3:15 នាទីទៅភ្លឺនៅថ្ងៃទី24ខែកក្កដាឆ្នាំ2024មានអ្នកបាត់បង់ជីវិតម្នាក់នៅក្នុងឧបតហេតុបាក់រលំដើមឈើសង្កត់នៅមុខខ្លោងទ្វារទន្លេអំគឺជាមេភូមិដ៏ល្អមួយរូបនៅខេត្តតាកែវជារឿងដ៏